គណៈបកប្រជាជនកម្ពុជានៅក្នុងឃុំពពឺស្រុកស្វាយអន្តោខេត្តព្រៃវែងបានដង្ហែក្បួននរកសម្លេងគាំទ្រសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4បន្ទាប់ពីទទួលបានជ័យជំនះជាហោហែកន្លងមកជាច្រើនអាណត្តិមកនេះគណៈបកប្រជាជនកម្ពុជានៅតែបន្តមានសម្លេងគាំទ្រយ៉ាងខ្លាំងក្លាជាមួយគ្នានេះគណៈបកប្រជាជនកម្ពុជាឃុំពពឺស្រុកស្វាយអន្តោខេត្តព្រៃវែងបានធ្វើការដង្ហែក្បួនស្វែងរកសម្លេងគាំទ្របន្ថែមទៀតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដោយមានសមាជិកសមាជិកាចូលរួមដង្ហែយ៉ាងគគ្រឹកគគ្រេកសមាជិកសមាជិកាដែលដឹកនាំដោយអាដាមពលពិថីប្រធានក្រុមការងារថ្នាក់ជាតិចុះជួយឃុំពពឺបានធ្វើពិធីនេះដោយជួបជុំគ្នានៅទីស្នាក់ការឃុំតែម្ដងរួចទើបដង្ហែក្បួនចេញទៅស្វែងរកសម្លេងគាំទ្រសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅក្នុងមូលដ្ឋានគូបញ្ជាក់ថាការបើកយុទ្ធនាការឃោសនារកសម្លេងឆ្នោតនេះគណៈបកប្រជាជនកម្ពុជាបានប្រារព្ធពិធីព្រមព្រៀងគ្នានៅទូទាំងប្រទេសដោយភ្ជាប់ជាមួយការប្រារព្ធទិវាចងចាំនេះផងដែរដែលទិវាចងចាំគឺជាទិវារំលឹកដល់ភាពខ្លោចផ្សាការរងទុក្ខវេទនានិងការឈឺចាប់របស់ប្រជាពលរដ្ឋខ្មែរនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែនិង20ថ្ងៃដែលហៅថារបបប៉ុលពតសូមជម្រាបថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតធ្លាប់បានណែនាំឲ្យគ្រប់គណៈបកនយោបាយធ្វើសកម្មភាពឃោសនាបោះឆ្នោតចាប់ពីម៉ោង6ព្រឹកដល់ម៉ោង10យប់នៅអំឡុងពេលឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ដែលចាប់ផ្ដើមឡើងពីថ្ងៃទី20ខែឧសភារហូតដល់ថ្ងៃទី2ខែមិថុនាឆ្នាំ2017ដោយក្នុងរយៈពេល14ថ្ងៃនេះគណៈបកនយោបាយទាំងអស់អាចដង្ហែក្បួនឃោសនានៅតាមឃុំសង្កាត់ដែលចុះឈ្មោះប្រកួតប្រជែងបានតែ2ដងប៉ុណ្ណោះគ្រប់សកម្មភាពឃោសនាបោះឆ្នោតទាំងអស់ត្រូវបញ្ឈប់24ម៉ោងមុនថ្ងៃបោះឆ្នោតរាល់សកម្មភាពឃោសនាបោះឆ្នោតត្រូវហាមឃាត់មួយថ្ងៃមុនថ្ងៃបោះឆ្នោតនិងនៅថ្ងៃបោះឆ្នោតចំណែកសកម្មភាពឃោសនាបោះឆ្នោតដោយឧបករណ៍បំពងសម្លេងត្រូវហាមឃាត់ជាទូទៅចាប់ពីម៉ោង12ថ្ងៃត្រង់ដល់ម៉ោង2រសៀលហាមឃាត់នៅក្បែរមន្ទីរពេទ្យហាមឃាត់នៅក្បែរសាលារៀនឬគ្រឹះស្ថាននានាក្នុងពេលសិក្សាលើកលែងតែក្រៅម៉ោងសិក្សាដោយឡែកកម្លាំងសមត្ថកិច្ចរាប់ម៉ឺននាក់ក៏ត្រូវដាក់ពង្រាយដើម្បីរក្សាសន្តិសុខសណ្តាប់ធ្នាប់ទាំងក្នុងយុទ្ធនាការឃោសនារកសម្លេងឆ្នោតនិងពេលបោះឆ្នោតនេះផងដែរសូមបញ្ជាក់ថានៅក្នុងឃុំពពឺស្រុកស្វាយអន្តោខេត្តព្រៃវែងមានគណៈបកនយោបាយចូលឈ្មោះចំនួន5គឺគណៈបកប្រជាជនកម្ពុជាគណៈបកសង្គ្រោះជាតិគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបករួបរួមជាតិនិងគណៈបកសញ្ជាតិខ្មែរដោយក្នុងនោះបេក្ខភាពចូលឈ្មោះមានចំនួន10នាក់ដូចនេះ